បងប្អូនដែលឃើញអ្នកជំងឺដែលគាត់មានបញ្ហាក្រោយពេលដែលគាត់លាងឈាមហើយគាត់ប្រើរយៈពេលខ្លីពេលវែងអញ្ចឹងណាព្រោះអ្នកខ្លះលាងបាន2ខែ3ខែ4ខែលាងហើយគាត់មានបញ្ហាគ្រោះថ្នាក់រហូតដល់បាត់បង់ជីវិតអីចឹងអញ្ចឹងបងប្អូនដែលឃើញថាអ្នកជំងឺដែលគាត់អាចលាងកលៀនក៏ប៉ុន្តែគាត់លាងបន្តការរស់នៅដោយមិនចាំបាច់បដូរកលៀនហើយគាត់លាងកលៀនមួយជីវិតឬក៏បានចន្លោះពី10ទៅ20ឆ្នាំបាទវាអាចថ្លៃបន្តិចសម្រាប់អ្នកដែលគាត់គិតថាអ្នកខ្លះគាត់គិតថាកាលណាតាដំណាក់កាលលាងកលៀនហើយគឺជាដំណាក់កាលចុងក្រោយវាពិតក៏ប៉ុន្តែវាក៏អាចបើសិនជាក្នុងករណីថាគាត់ព្យាបាលត្រឹមត្រូវហើយការលាងកលៀនគាត់បានល្អអាចរស់នៅរហូតមួយជីវិតរបស់គាត់បានប៉ុន្តែវាពាក់ព័ន្ធជាមួយនឹងថវិកាដែរហើយមួយទៀតការលាងហ្នឹងតលតែស្តង់ដារទៀតបាទលាងឈាមណាលាងឈាមស្តង់ដារពីព្រោះខ្ញុំបានឃើញអ្នកជំងឺដែលគាត់មានបទពិសោធន៍ហើយនឹងការលាងកលៀនហ្នឹង10-20 ឆ្នាំជីវិតនៃការលាងកលៀនរបស់គាត់រយៈពេល10-20 ឆ្នាំហើយយើងស្ទើរតែមិនជឿហើយសុខភាពគាត់ល្អធម្មតាអត់មានអាការៈមានបញ្ហាក៏ប៉ុន្តែត្រូវលាងប្រចាំបាទចន្លោះ3ថ្ងៃមួយអាទិត្យ2ដងមួយអាទិត្យ3ដងឬក៏មួយអាទិត្យម្ដងអីអាស្រ័យលើកត្តារាងកាយហើយនឹងការថែទាំរបស់អ្នកជំងឺបាទអញ្ចឹងហើយខ្ញុំគិតថាអ្នកដែលគាត់លាងកលៀនអ្នកគាត់លាងឈាមបើសិនជាការថែទាំបានល្អគាត់អាចរស់នៅបានយូរវែងបាទ10-20 ឆ្នាំតែអាស្រ័យលើថាតើការព្យាបាលនិងការជ្រើសរើសក្នុងការលាងកលៀនដោយមិនចាំបាច់ដូរកលៀនណាបងប្អូនបានប៉ុន្តែត្រូវការកន្លែងព្យាបាលត្រូវការពេលវេលាហើយមួយទៀតដែលសំខាន់គឺថវិកាបាទលាងមិនថ្លៃទេក៏ប៉ុន្តែវាត្រូវការរហូតបាទលាងប្រចាំបាទចន្លោះពី$200ជាងក្នុងការលាងម្ដងអីចឹងណាបាទអញ្ចឹងអរគុណច្រើនហើយសង្ឃឹមថាបងប្អូនថែទាំសុខភាពហើយជាពិសេសកុំឲ្យមានជំងឺកាចសាហាវបាទអរគុណច្រើនបាយបាយ